ភពលោកកូនកូរ៉េនេះបងលក់ដាច់ដាក់ថ្នាក់លេខ1កូនអើយកូរ៉េជប៉ុនអាមេរិកអើយសម្រាប់ចិត្តដាក់ទៅសដាក់ទៅសដាក់ទៅខ្ចីខ្ចីកូនដាក់ទៅព្រៀមថ្នាំសបបងអើយមានប្រមាណលៀងកំប៉ុងក៏លក់អគ្រប់គ្រាន់ដែរថ្នាំសបបងបងចាំងឲ្យនិយាយម៉ាត់ឯអូនសពីក្បាលទៅចុងជើងអូនណាសពីក្បាលចុងជើងសដែលដូចស្រតោងសរោមសដូចចាក់ថ្នាំសស្បៃតលាក្បាលអក្សរសស្បៃតរុនអក្សរសស្បៃថាក្លប់កលៀននឹងឯងណាសទាំងអស់កូនណាបងណែនាំឲ្យស្គាល់ម្ដាមរាយកូនម្ដាមរាយគឺជាប្រភេទ collagen ដែលចម្រាញ់ចេញពីសាច់ត្រីសុទ្ធ original ពីប្រទេសជប៉ុនតែម្ដងណារួមផ្សំជាមួយទឹករ៉ែទឹករ៉ែដែលយើងញ៉ាំទឹករ៉ែធម្មតាក៏ធ្វើស្បែកយើងស្អាតដែរអូនតែនេះទឹករ៉ែមានក្នុងថ្នាំរបស់យើងស្រាច់ជាផ្សេងមានផ្លែឈើកម្រក្នុងនោះពី10មុខផ្លែឈើកម្រវាជួយឲ្យខ្លាអូនណាផ្លែឈើកម្រវាជួយឲ្យខ្លាប៉ះសម្លាញ់ផ្លែឈើកម្រសម្រាប់បងបងមកថាប្រុសមកថាស្រីដែលគាត់មានបញ្ហាមុខមុនមុនទូចមុនធំមុខដូចត្រក្របបីមកដូចត្រក្របផ្សេងអូនជាផ្សេងមុនខ្នងមុនខ្នងអូនឯងញ៉ាំរបស់បងតាមមួយកំប៉ុងបាត់អស់ 100% ណាហើយសម្រាប់បងបងណាមានបញ្ហាមុខជាប់ប្រើអស់ពីកំប៉ុងអស់ពី 70-80% អូនបាត់ស្អាតហ្មងណាមើល feedback ខ្លួនឯងប៉ះសម្លាញ់ណាមើល feedback ខ្លួនឯងប៉ះសម្លាញ់ចិត្តបង Facebook បងតល់អូនមាន account คล้ายๆច្រើនណាបងអត់ប្រើទេអូន Facebook បងតល់អូនមាន account คล้ายๆបើ4 5ដូច account Facebookបងទាំងអស់បើបងប្រាប់អាឈ្មោះ account Facebook បងទៅអាណៃច្បាស់ជាអេតរ៉ូ account คล้ายๆហ្នឹងហើយហើយបើមានអាគេឆាតតអូនសិតតជា account คล้ายๆទាំងអស់ប្រាប់ទាំងអស់អ្នកទាំងអស់គ្នាបើមាន account ណាមុខដូចខ្ញុំឈ្មោះដូចខ្ញុំឆាតត្រូវបងប្អូនសិតតជា account คล้ายๆទាំងអស់ព្រោះខ្ញុំម្ដាមដានិងក្រុមហ៊ុនម្ដាមដានិងដំណាងចាំម្ដាមដាអត់មានការឆាតត្រូវភ្ញៀវមុនទេណាស្ដាប់ច្បាស់ហើយហ្នឹងបើមានគេឆាតទៅសិតតជាពួកបងប្រាស់ទាំងអស់ចាំបងអានេះបងបាត់មុនជាប់អាចរុយខ្មោតស៊ីទៀតណាហើយសពីក្បាលចុងជើងសពីក្បាលចុងសស្បៃតរុនគូតបងកស៊ីចពូវាមិនដាអាណាខ្ញុំកើតមកខ្មោតអីទេសស្បៃតរុនទៅជើងកសទេបងណាណាយូលេវលាតិចអីត្រូវអត់ហើយញ៉ាំទៅបងអត់មានប៉ះពោះកាពះថ្លើមកលៀនអីទាំងអស់ណាមួយទៀតបងសហើយអត់ឡើងគីឡូទៀតព្រោះវាជា collagen សុទ្ធចេញពីសាច់ត្រីសហើយអត់ឡើងគីឡូទៀតបើសម្លាញ់ចិត្តណាអូនឯងញ៉ាំ2គ្រាប់មុនជែកចូលគេងកូន2គ្រាប់មុនពេលចូលគេងអ៊ូសសាហាវណាស់កូន2គ្រាប់មុនពេលចូលគេងអូនឯងចង់សសាហាវបែបហ្នឹងអូនឯងញ៉ាំវាជាមួយគូវីតស៊ីខលជែនសខ្លាំងណាស់ណាត្រាំសអហ្នឹងល្អណាស់អូនលេបមួយទៅដោះកោឆៅអស់តែមួយកំប៉ុងឡើងផ្លាយអូនកំប៉ុងតែសំលុយធ្វើណាងចៃវាពីបងចាញ៉ាំមួយទៅដោះកោឆៅក៏បានអូនញ៉ាំ2គ្រាប់ជាមួយទៅដោះកោឆៅមួយកែមុនពេលចូលគេង2គ្រាប់មុនពេលទៅដោះកោឆៅមួយកែមុនពេលចូលគេងអូនអើយសក៏ដូចម៉ាសក៏ដូចសដូចចាក់ត្រាំសដូចអញ្ចឹងទេណាអ្នកខ្លះញ៉ាំ3ថ្ងៃសអ្នកខ្លះមកអាទិត្យសអ្នកខ្លះពីអាទិត្យសអ្នកខ្លះមួយខែឬពីរខែបន្តសតាមឈាមចុងបងអត់កំណត់ទេអូនតាមឈាមតែសួរសអត់សសាហាវសួរសអត់សសាហាវកូនសម្លាញ់ត្រៀមអលេអបួនថ្ងៃទេឡងសអូយកោតសរីកូនមកបងឲ្យ20អ្នកបានណាបងឲ្យ20អ្នកបានអូនឆ្លាញ់20អ្នកលេកូនវាអសប៊ីមកកំប៉ុងវា55ដុល្លារណាមកកំប៉ុងវា55ដុល្លារបើប្រម៉ូសិនថ្ងៃនេះបើសម្រាប់ចិត្តបងណាប្រម៉ូសិនថ្ងៃនេះបើសម្រាប់ចិត្តបងឲ្យតែ20អ្នកទេបងលក់ជូនបើមួយកំប៉ុងត្រឹមតែ25ដុល្លារឯអូនម៉ា25ដុល្លារអ្នកណាត្រូវលេខកូដភ្លាមមកដាក់តាមជួយមកកំប៉ុងទៀតអ្នកណាយកខ្មែរអសប៊ីចូលក្នុងកន្លែងអសប៊ី